ក៏ចាស់ពីដើមចូលចិត្តមានរសាព្រះអង្គខ្វាមព្រះកំចាយហើយនឹងព្រះកណេះតាមខ្លួនណាភាកច្រើនគឺរូបដែលច្រើនជាងគេបំផុតនៅសម័យដើមដែលចូលចិត្តដាក់តាមខ្លួនទោះជាមិនស្រោបពាក់ក៏ដោយច្រកថងក្រហមដាក់តាមខ្លួនក៏ដោយគឺរូបអង្គខ្វាមហើយរូបបុរាណដែលយើងជីកបានភាកច្រើននេះណាដែលរបស់ដែលគេច្រើនពាក់នៅកកគឺរូបអង្គខ្វាមហើយអង្គបិទណាការពារណាបិទបាំងរាំងខ្ជិតណាសត្រូវនៅមុខឲ្យលេងសត្រូវនៅឆ្ងាយខាក់ខ្ចាយអោមចិត្តបិទទុកបិទភីបិទគ្រោះ បាទសម្រាប់ជំនឿទៅលើព្រះអង្គខ្វាមឬព្រះខ្វាមឬក៏ព្រះខ្ទប់មុខនេះជំនឿបុរាណខ្មែរយើងគឺមានជំនឿខ្លាំងទៅលើការគោរពប្រណិប័តទៅលើព្រះអង្គខ្វាមដែលយកព្រះអង្គដាក់តាមខ្លួនគឺអាចបញ្ជាគ្រោះបិទបាំងលក្ខណៈថាបើយើងមានអ្នកណាមកចង់ធ្វើបាបអ្នកណាមកចង់ផ្ចាញ់ផ្ចាលអ្នកណាមកចង់រករឿងអីចឹងគឺនឹងធ្វើឲ្យបាត់អញ្ចឹងបងប្អូនអានេះគឺជាជំនឿទៅលើព្រះខ្វាមដែលជាព្រះមួយដែលបញ្ជៀសគ្រោះន័យថាគឺគ្រប់គ្រោះចង្រៃដែលនៅខាងមុខយើងគឺឲ្យតែយើងគោរពប្រណិប័តបានល្អគឺទ្រង់ព្រះអង្គនឹងជួយការពារបញ្ជៀសអត់ឲ្យមានគ្រោះចង្រៃមកយាយីនៅខាងមុខយើងទេន័យថាសត្រូវមកពីមុខសូមឲ្យរំលងសត្រូវមកពីខ្នងក៏រលាយបាត់សូន្យអញ្ចឹងបងប្អូននេះគឺជាជំនឿរបស់ដូនតាបុរាណយើងដែលនៅក្នុងព្រះពុទ្ធសាសនាគឺមានព្រះអង្គខ្វាមនេះឯងគឺជាព្រះមួយដែលជួយរក្សានៅរក្សាការពារអញ្ចឹងបងប្អូនពីគ្រោះចង្រៃពីគ្រោះអឺមន្តអាគមខ្មៅអីចឹងទៅណាមានអ្នកមកចង់យាយីធ្វើអំពើមិនល្អអំពើខ្មៅមុនខ្មៅដាក់មកលើយើងគឺព្រះអង្គនឹងជួយការពារបញ្ជៀសនិងបិទបាំងយើងអត់ឲ្យគេធ្វើបាបធ្វើអីយើងមកបានទេបងប្អូននេះគឺជាព្រះដែលសាងមកពីអ្នកខ្លះក៏សាងមកពីភ្លុកអ្នកខ្លះគាត់សាងមកពីអឺក្រមួនអ្នកខ្លះសាងមកពីឈើអ្នកខ្លះសាងមកពីក្លឹមមានក្លឹមអំពិលក្លឹមនាងនួនក្លឹមបេងក្លឹមកញ្ញុងក្លឹមអីចឹងបងប្អូនអានឹងជាតាមអឺទីសក្ការៈនីមួយៗគឺយើងសាងមកហើយគឺយើងយកត្រូវអភិសេកមានន័យថាយកទៅបូជាយកទៅបញ្ចុះដើម្បីដាស់នៅវិញ្ញាណនៃព្រះអង្គនៃព្រលឹងឲ្យចូលសន្ធិដ្ឋមកលើរូបនៃព្រះដែលយើងបានសាងជារូបហ្នឹងបងប្អូនបងប្អូនអាចថាយើងសាងមកយើងយកមកដាក់តាមខ្លួនជាប្រភេទរូបតូចឬក៏ប្រភេទរូបធំយើងអាចសាងមកយើងយកដាក់នៅក្នុងផ្ទះដើម្បីបញ្ជៀសគ្រោះចង្រៃយើងអាចរកយកទៅសម្រាប់ការពារនៅការរស់ស៊ីការរស់ស៊ីអ្នករស់ស៊ីយើងអាចយកទៅធ្វើការដាក់ការពារសម្រាប់មុនខ្មៅដែលគេមិនធ្វើអំពើមិនល្អមកលើការរស់ស៊ីរបស់យើងគេចង់ឲ្យយើងលក់មិនដាច់អីអញ្ចឹងទៅក៏ព្រះអង្គអាចជួយបញ្ជៀសនៃគ្រោះនឹងបានដែរអញ្ចឹងសម្រាប់បងប្អូនដែលរស់ស៊ីបងប្អូនដែលធ្វើដំណើរផ្លូវឆ្ងាយបងប្អូនដែលដើរព្រៃបងប្អូនដែលមានការងារបែបនៅតាមព្រៃនៅអ្នកដែលរស់ស៊ីនៅមានការប្រកួតប្រជែងខ្លាំងអាហ្នឹងព្រះអង្គជួយការពារយើងបញ្ជៀសបាននៅគ្រោះបែបហ្នឹងនេះគឺជាជំនឿបងប្អូនបើសិនជាបងប្អូនមានជំនឿបងប្អូនតែងតែដឹងហើយថាដូនតាបុរាណខ្មែរយើងក៏តែងតែមានជំនឿថាអាគមសមយុទ្ធអញ្ចឹងណាបងប្អូនគឺការប្រពប្រតិបត្តិវានាំឲ្យយើងមានសេចក្តីល្អអញ្ចឹងឲ្យតែបងប្អូនមានចិត្តសប្បុរសមានទឹកចិត្តល្អបងប្អូនអាចរក្សាបាននៅការប្រតិបត្តិបងប្អូននឹងទទួលអ្វីដែលបងប្អូននឹងបានបាទជំនឿអាចកំបាំងក៏មានតែប៉ុណ្្នឹងឯងបងប្អូនអំពីព្រះខ្វាមអញ្ចឹងការជឿឬមិនជឿអាស្រ័យទៅលើបងប្អូនទេប៉ុន្តែព្រះខ្វាមគឺជាព្រះមួយដែលបិទបាំងនៅឧបទ្រពចង្រៃមិនឲ្យមកយាយាចំពោះអ្នកណាដែលគោរពប្រតិបត្តិទៅលើទ្រង់បាទអរគុណជម្រាបលា